ថ្ងៃនេះមានក្មួយស្រីម្នាក់មកប៉ះកង់តាំងព្រឹកតែម្ដងវាចៃដន្យអីវៀនគាត់ប៉ះមិនកើតទេមានតែគាត់ជិះកំតិចតាំងពីផ្ទះមកនោះអញ្ចឹងអត់មានអីច្រើនទេដូរវៀនជូនគាត់តែម្ដងទៅតែគាត់ថាអត់មានលុយទេគាត់មានលុយតែ5000ទុកតែចាយទេហើយខ្ញុំគាត់ថាបើក្មួយមានលុយទេក្មួយយកលុយទៅរៀនសិនទៅព្រោះតែវៀនមួយតែ15000ទេចាំល្ងាចឬក៏ថ្ងៃណាមួយក្មួយជិះកាត់នេះចាំក្មួយឲ្យលុយពូក៏បានដែរអញ្ចឹងក្មួយក៏បានប្រាប់ខ្ញុំថាអញ្ចឹងខ្ញុំទៅហើយណាព្រោះឯងគេខ្លាចជើងខ្ញុំឯងហើយខ្ញុំក៏ប្រាប់គាត់វិញថាដឹងខ្លាចជើងមិនបើអត់មានលុយអញ្ចឹងឲ្យខ្ញុំធ្វើមិនចុះខ្ញុំមិនជឿតែលុយ15000ក្មួយមិនហ៊ានយកលុយមកឲ្យពូវិញតែខំមុនមានណាបងប្រុសម្នាក់ដូរវៀនតាំងព្រឹកអញ្ចឹងដែរហើយខ្ញុំក៏ឲ្យគាត់ទៅទៅមានណា2 3ឆ្នាំអីហ្នឹងមានឃើញមុខគាត់ណាគាត់គាត់ទៅបងប្អូនលុយអា15000សោះហ្នឹងគាត់សុកចិត្តធ្វើអញ្ចឹងដែរតែក៏មិនមែនមានច្រើន100មាន2នាក់មានម្នាក់2នាក់ហ្នឹងមានណាបងប្អូនងាកឡើងបងស្រីយកលុយមកឲ្យមែនអត់មានចាំបាច់ចាំស្អែកទេព្រោះតែបងស្រីក៏មិនមែនអ្នកក្រណាបងស្រីក៏ជាអ្នកធូរធារម្នាក់ដែរខ្ញុំខំអភ័យការលុយ10000ថាវៀន15000មិនមែនតែ10000ទេណាអូនហើយអូនគាត់ថាគាត់ដឹងហើយគាត់ឲ្យម្ដងម្ដងតើគេដឹងអា15000ហើយគាត់ថាខ្ញុំហ្នឹងភ័យបេះរៀងភ័យម៉េះហើយខ្ញុំគាត់ថាអត់ភ័យមិនបើវៀន15000ឲ្យតែ10000មិនចូលដើមអីអញ្ចឹងបើថាពេលខ្លះបើយើងតឹងពេកក៏វាមិនកើតហើយអាពេលខ្លះបើយើងធូរពេកក៏វាមិនកើតដែរបងប្អូនវាមានពេលធូរវាមានពេលតឹងយើងមើលតាមកលៈទេសៈដែរអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងឯងបងប្អូនព្រោះថាពេលវេលាបើដល់ពេលល្ងាចហើយហើយតែល្ងាចនឹងរកអីជាក់ជាក់អី Nice.